ជម្រាបសួរបងប្អូនទាំងអគ្នាចាឥឡូវហ្នឹងថ្មីបើថ្មីគឺរយៈពេល1ខែបានកន្លងផុតទៅហើយចាអញ្ចឹងការមកលេងសុកខ្មែររបស់ខ្ញុំចាគឺត្រូវបានបញ្ចប់ហើយចាហើយអញ្ចឹងថ្ងៃនេះគឺជាថ្ងៃដែលខ្ញុំត្រូវហៀបបានចាញ់ទៅអាមេរិកវិញចា ចាងឥឡូវប្តីខ្ញុំក៏ចាប់ដើមបတ်កេះបတ်អីដើម្បីហៀបចំអីវ៉ាន់នៅត្រូវយកទៅអាមេរិកវិញណាចានិយាយទៅអីវ៉ាន់បងប្អូនថាមុនតំបងគឺយកទៅផែជាមិនដល់8កេះទេចាក៏ប៉ុន្តែចារៀបចោះរៀបឡើងគឺថា8កេះអត់មានខ្វះទេចាមានចង់លើសទៀតហើយនេះតាមពិតទៅរហូតពេញអីវ៉ាន់អត់មានផងចាបើសិនជារហូតបានគ្រប់មុខទៀតមិនដឹងជាចាផែទៅត្រូវលើសគីឡូហើយអញ្ចឹងឥឡូវហ្នឹងគឺថាចាប់ដើមៀបអីវ៉ាន់ហ្នឹងបងប្អូនចាហើយខ្ញុំមកហៀបនៅផ្ទះប ជប់ឡើងគាត់ជូនទៅຫນ້າឡើងយន្តហោះចានិយាយទៅគឺថាអារម្មណ៍ពេលពេលដើមមកគឺខុសពីអារម្មណ៍ពេលទៅវិញពេលមកគឺមានអារម្មណ៍សុបាយផងអផងរំភើបផងអញ្ចឹងណាព្រោះថាបានជប់អ្នកផ្ទះចាបងប្អូនសាច់ញាតិអញ្ចឹងទៅចាតែដល់ពេលអារម្មណ៍ទៅវិញគឺថាខ្ញុំលេងចង់ຫມត់ចង់កបងប្អូនចានឹកទៅគឺថាអូដើមកទៀតហើយព្រោះថាតែយើងទៅវិញហើយគឺមិនដឹងថ្ងៃណាបានមកលេងដូចថា គម្រោងវាចេះតែមានបងប្អូនចាងគ្រាន់តែខ្ញុំគម្រោងថ្មោស្រុកខ្មែរហ្នឹងគេទៅតាំងពីមុនកូវីដដល់ពេលបន្ទាប់មកថាចាងមកគឺចាប់ផ្ដើមកូវីដចាអស់ពីកូវីដក៏ចាប់ផ្ដើមកូនឈើនេះឈើនោះគាត់នៅទូទូចុះដល់ពេលចឹងទៅប្របាដល់ពេលចឹងទៅគឺថាលើកមួយឆ្នាំទៅមួយឆ្នាំចឹងតម្រូវបានឆ្លៀតពេលមកនឹងឡើង7ឆ្នាំទៅហើយ ចាប្រុសកំរោកមកលេងសក់ខ្មែរម្ដងម្ដងពុកម៉ងបងប្អូនចាពួកយើងត្រូវត្រៀមគ្រប់បាយយ៉ាងនិយាយទៅត្រៀមតាំងពីពេលលាចាត្រៀមតាំងពីថាវិការជាពិសេសគឺថាវិការនៅតែម្ដងចាដូចខ្ញុំមកជើងនេះពុកម៉ងបងប្អូនចាមិនមែនអស់តិចតួចទេជារួមទៅដូចខ្ញុំជម្រាបជូនចឹងគ្រាន់តែសម្បត្តិយន្តហោះហ្នឹងអស់ឡើង7000ជាងទៅហើយចាចឹងនៅចាយវាយអីផ្សេងផ្សេងទៀតក៏ប៉ុន្តែដោយសារតាលើកនេះគឺពួកខ្ញុំអាចឆ្លៀតបានដោយសារបែបនេះខ្ញុំគាត់ចូលធ្វើការកន្លែងថ្មី បានนาะចាក៏ឆ្លៀតមកលេងសុកខ្មែរសិនតើនេះបើសិនជាគាត់អត់ដូរការងារចាហើយកន្លែងការងារគេអត់ព្រមចាំក៏ខ្ញុំផែជាអត់ផ្អាចឆ្លៀតមកបានឲ្យបងប្អូនចាព្រោះថាកូនទូចដល់ទៅ2នាក់អញ្ចឹងខ្ញុំអត់អាចមើលគាត់ទាំង2នាក់បានណាអញ្ចឹងតើតែបែបខ្ញុំមកជាមួយអញ្ចឹងទំមមចាំគាត់បានមកជាមួយនឹងជូនមកគឺយៈពេយូមែនតែនចាតែឥឡូវនេះគឺថាសាក់លបងទៅគឺកូនកូនក៏អត់ឈឺចាអញ្ចឹងហើយនៅលើយន្តហោះក៏គាត់អត់សើររឿងអញ្ចឹងបើសិនជាមានពេល ညံ့ညောតតែគាត់ហ៊ានសន្យាដែរដោយសារតែលើកមុនចេះតែសន្យាគឺចេះតែអត់បានមកចាដល់ពេលចឹងតែឆ្នាំក្រោយៗបើចឹងជមានឱកាសគឺថាទិញស្បុតជុនហៅមកតែម្ដងចាចឹងឥឡូវខ្ញុំកំពុងរៀបអីវ៉ាន់បងប្អូនចាឲ្យអីវ៉ាន់អត់មានអីទេនិយាយទៅទិញចោះទិញឡាងសិតតាកអាវកូនចាឃើញកអាវស្អាតស្អាតខ្ញុំទៅទូទពូងហ៎ឲ្យធូធូថ្លៃមែនតចានិយាយទៅ1 1000 1 1000សិតតាវាថា brand សិតតា H&M អីចឹងណាចាព្រោះថាកូនកូនខ្ញុំលើធំលឿនទៅពេល កៅចាហើយត្រីងៀតត្រីឆាបហកប្អោកអីគឺអត់ស្ូវបានយកមកប្រម៉ាបងប្អូនចាគឺសង្វាតភីជ័យខ្ញុំជុចចិញ្ចឹមរ៉ៃកប៉ូតអញ្ចឹងគឺខ្ញុំយករ៉ៃមកច្រើនមែនតេនចាចឹងឥឡូវហ្នឹងគឺរៀបអីវ៉ាន់រួចរាល់ហើយហត់ពេលបងប្អូនអញ្ចឹងក៏នាំຫມាក់ក្មៃបាក្មៃហ្នឹងមកញ៉ាំអាហារមកពេលជុំគ្នារៀបឡើងយន្តហោះមកវិញអញ្ចឹងណាចាព្រោះថាយប់ហ្នឹងគឺបាក្មៃຫມាក់ក្មៃនៅងងថ្លៃគាត់ជូនចានិយាយទៅខ្ញុំអត់ឲ្យអ្នកទាំង ពោះខ្ញុំខ្លាចតប់អត់ជាប់ខ្ញុំយំអញ្ចឹងដល់ពេលអញ្ចឹងទៅគឺថាអត់ចង់ឲ្យអ្នកតាមជូនទេក៏តែប៉ាម៉ាក់ក្មេកក៏ថាអីទេក៏ជូនឡើងអញ្ចឹងគោចាអញ្ចឹងរៀបឡើងយន្តហោះហ្នឹងគឺន້ອງគ្នាទៅដាក់សុបចាគេហៅថាទ្រុងត្រីធំហ៎ឲ្យបងប្អូនឃើញមុននឹងនិយាយទៅថាមហូបពិសេសពិសេសមែនតើចាមានតាំងពីលឹងគោអាំងចាទៅសៃកែងអាំងអំបិលមកទេចាហើយជាមួយនឹងសុបទៅខ្ញុំទៅសុបខ្មៅបងប្អូនអាចដែរខានទេជាមួយនឹងសុបមកកន្លែងហ្នឹង ហើយខ្ញុំទៅជើងនឹងគឺបានទៅញ៉ាំពីរដងដែរចាពួកខ្ញុំចូលចិត្តសិកោអាំងទឹកបហកហើយសុបគាត់ក៏ឆ្ងាញ់ចែករួមគឺថាទៅញុកយកញុកយកមកព្រោះថាយើងមកស្រុកវិញគឺមិនសូវបានញ៉ាំរបស់ឆ្ងាញ់អញ្ចឹងណាចាអញ្ចឹងញ៉ាំរួយរាល់ហើយបងប្អូនចាគឺម៉ោង8កន្លះយប់គឺនាំគ្នាចេញតាទៅព្រោះថាខ្ញុំទៅត្រូវទៅបលៀនយើង check in មុនម៉ោងទៅគឺងាយស្រួលព្រោះថាឯវ៉ាន់ខ្ញុំច្រើនដល់ទៅ8កេះចាហើយឯវ៉ាន់ហ្នឹងគឺថាដូចខ្ញុំជម្រាបអញ្ចឹង นานเนาะវិញចានិយាយទៅគឺថាអត់ដឹងតែអីយោដល់ថ្ងៃហើយចាគឺបានខ្ញុំទៅទិញឥវ៉ាន់ហ្នឹងអញ្ចឹងគូឃើញអីក៏ទិញហ្នឹងយកមកតែម្ដងទៅចាអញ្ចឹងចេញមកហ្នឹងម៉ោង8កន្លះ9ជប់ហ្នឹងគឺផ្លូវវិញស្ងាត់តិចគឺអត់ស្ទះទេខ្ញុំឆាប់ចេញមកព្រោះថាខ្លាចស្ទះតែអត់ស្ទះទេបងប្អូនចាផ្លូវជីតាមកទឹកថ្លាបុកទៅពូចតុងយើងហ្នឹង ជ័យទៅពួកបងប្អូនចាំមើលវីដេអូនេះគឺថាមានអារម្មណ៍សេតហ្មងដូចថាអឹមសូវសុបាយដូចពេលមកទេពេលទៅវិញនឹងគឺថារៀងកាត់ទុកទីតាមអីទេធ្វើម៉េចគឺត្រូវដល់ពេលត្រឡប់ទៅវិញព្រោះថាប្តីខ្ញុំត្រូវចូលធ្វើការវិញចុងខែ2ហ៎ដល់ពេលអញ្ចឹងទៅគឺពួកខ្ញុំត្រូវធ្វើម៉េចទៅដល់សົບអមរិកវិញឲ្យមុនថ្ងៃគាត់ចូលធ្វើការនឹងហើយទៅវិញនឹងគឺមានការងារធ្វើច្រើនមែនតើព្រោះថាត្រូវរើផ្ទះឬសុបាយគឺថាអូ គាត់នឹងគិតគបល់មុខដែរចាចឹងឥឡូវគឺថាមកដល់ពលានជន់ហោះពូចតុងឲ្យបងបងប្អូនចាកំពុងតែបတ်ចូលទៅចាហើយរឿងរបស់ខ្ញុំជីចូលទៅបងបងប្អូនខ្ញុំហោះចិត្តមានថាខ្ញុំទៅខ្ញុំអីក៏ប៉ុន្តែគឺថា គัวតាមមិនគัวធ្វើអីចឹងចាបងប្អូនឃើញឯងកលែងពលានជនហោះអន្តរជាតិមួយតង្មូលប៉ុន្តែបងប្អូនយើងបាយជិះនាំគ្នាក្រៅកទេលចាញ៉ាំបាយយ៉ាញ៉ាំអីជុំគ្នានិយាយទៅគឺថាអាកលែងគេថាសួនដែលគេសំតុក់ឲ្យសម្រាប់យើងធ្វើដំណើរដើរចាបាយជិះពួកគាត់នាំគ្នាក្រៅកទេលក្រៅអីអង្គយពេញនឹងហើយរកកលែងចតឡានគឺអត់មានញោមជិះឡើងពីបៃជុំបងប្អូនចាទម្រាំទៅរកកលែងចតបានព្រោះថាកលែងចតភ័យច្រើន គឺពពោតាស៊ីគាត់យកចាໃຫ້មួយទៀតគឺបងប្អូនគាត់មកម្ដងជាប្រមាណឡានទេបងប្អូនឃើញអញ្ចឹងចាគ្រាន់តែមកមកខាងនេះមើលមកគូសាមកគូសាគឺថាអត់ក្រ20នាក់ទេចានិយាយទៅពលានយើងគឺអត់សូវធំទេហើយបើសិនចាំមកច្រានច្រានលេងទាំងភូមិទាំងភូមិអញ្ចឹង បងប្អូនគឺថាកาะស្ទះពេញនឹងណាហើយរកកលែងចោលឡាបានហើយភ្ញิวអន្តរជាតិគេមកគោគេឃើញគឺវាខ្រក់មើលខ្លាំងមែនតើចាំថាត្រង់ចំណុចមួយនឹងបើសិនជាកែបានគួរតកែបងប្អូនចាចាំមិនថាបងបងសមាតកម្មការដែលគាត់មានគេហៅថាទូននេតិខាងផ្នែកសម្ដាប់ធ្នាប់ណាចានៅក្នុងពលលានចាសូមមើលត្រង់កលែងនឹងវិញព្រោះថាពលលានអន្តរជាតិគឺសំខាន់ណាភ្ញิวជាតិភ្ញิวអន្តរជាតិគឺចែងចូលតាមនឹងចាហើយបើសិនជាអត់មានសម្ដាប់ធ្នាប់ចឹងគឺថាលក់មុខទាំងអស់ នេះណចានិយាយទៅគុំសំបោពេកនៅតាមストップតាមអីចាប់នេះចាប់នោះចាគួរតាមរៀបចំស្តាប់ស្ទាប់កន្លែងនេះព្រោះថាជាមុខមាត់របស់ប្រទេសជាតិយើងអញ្ចឹងណា ចាចឹងឥឡូវគឺថាខ្ញុំដល់ពេល check in របស់បងប្អូនចាទំមំត្រកន្លែងចតបាននឹងគឺថាចេញតាំងពីយូរពីយាទំមំបានចូលមកមក lang 7 10ហើយហើយចឹងខ្ញុំត្រូវបញាប់រុត់រះ check in ព្រោះថាវ៉ាន់យើងច្រើនណាហើយមិញហ្នឹងគឺប៉ាក្មេកនៅបងថ្លៃគាត់ជួយរុញកូនចូលមកព្រោះថាវ៉ាន់ចរនពេកត្រូវតមានអ្នកជួយរុញចូលមកចាចឹងឥឡូវ check in រុយរាល់អស់ហើយនឹងគឺមក7 11ក៏ប៉ុន្តែខ្ញុំមកដល់ហ្នឹងគឺយន្តហោះគេ delay រយៈពេល1ម៉ោងចានិយាយទៅទំមំបានយ nó cũng mau là một chiêng ơi con cứ tha bạc bia hot khăng mần tên pế tọlop tới với nha bạn bao con cứ tha hot khăng varphi tha chay tới ủa nhóm xong tha ở ban keng lang 2 3 ngày chavarphi tha dương tăng ớt đó 욥 tman ni cha hay 욥 tman ni lho tới đọl nữ đọm rịch tiệt cứ tha keng ban ta mọ pha chi 1 tháng 2 tháng ấy thế đọpế chăng cứ tha pế đọm rịch nưng cứ tha bạc ខ្លាំងមែនតែនទាំងមកទាំងអើទាំងកូនហើយពេលទៅដល់អាមេរិកហ្នឹងគឺថាសេតថងហើយគឺអត់មានផ្ទះនៅទេបងប្អូនចានិយាយទៅ homeless សតហ្មងព្រោះថាផ្ទះធ្វើអត់តាន់ហើយចັ້ງពេលទៅដល់ហ្នឹងគឺពួកខ្ញុំត្រូវរកកន្លែងស្នាក់នៅសិនចាគឺជួលជាមួយ Airbnb ទៀតហើយចាចັ້ງឥឡូវគឺដើរទៅរកក្រេតដែលខ្ញុំត្រូវចាំឡើងយន្តហោះហើយមកដល់គឺថាស្រိတ်ទឹកដោកពេលបងប្អូនចាក៏ទិញដូងមកញ៉ាំនិយាយទៅដូងក្នុងបលៀនគឺថាថ្លៃញាក់សាច់តែម្ដង បន្តែគឺថាចង់ញ៉ាំហើយឲ្យត្បាតដងស្រស់ខាអញ្ចឹងឥឡូវគឺឡើងដល់យើងថោះបងប្អូនមួយសភាពកូនខ្ញុំគាត់ងុយខ្លាំងពេកតែលេងខែងកើលើគ្នាតែម្ដងហើយពេលទៅទៅគាត់ហេងទិញបានក្អីបានមកជួជាប់គ្នាអញ្ចឹងសុខគាត់ស្រួលគេក៏បន្តែពេលដែលពីកូរ៉េទៅអាមេរិកគឺអត់បានក្អីជាប់គ្នាទេចាងនិយាយទៅបាននៅក្អីបីមុខឲ្យខ្ញុំនៅអង្គុយក្រួយតែឯងឲ្យកូនកូនលេងតាមតែបែបខ្ញុំទៀតដល់ពេលអញ្ចឹងទៅគឺថាបែបខ្ញុំគាត់ហត់ខ្លាំងមែនតើពួកកូនកូនតាម អ្គួយមើលថៃកូនទាំងពីរអ្នកហ្នឹងអញ្ចឹងឥឡូវខ្ញុំមកដល់បរិញ្ញាបត្រកូរ៉េហើយដើម្បីឡើងបន្តទៅខាងរត់ចរាចរលែនតាទៀតចា៎ហើយត្រូវជិះពីលែនតាចារទៅノតកន្លែងណាមកតង់ទៀតចាអញ្ចឹងមកដល់កូរ៉េហ្នឹងគឺថាខ្ញុំមកដល់មុខកិច្ចហ្នឹងគឺគេមានកន្លែងក្មេងលេងនេះបងប្អូនចាជិតទៅមួយយ៉ាងដែរថាខ្ញុំអាចអង្គុយមកកន្លែងមើលកូនកូនគាត់លេងអញ្ចឹងជិតទៅអត់ប្រบัติប្របាកចាប់គាត់ព្រោះថាគាត់តាអប់សុកគឺគាត់ដើរទៅនេះដើរទៅនោះឲ្យកូនស្រ គឺននាលនៅនឹងឯងចាចេះទៅធ្វើតាជាមួយនឹងកូនទូចានេះគាត់សម្រាប់ខ្ញុំគាត់ប៉ុនេះគឺខ្ញុំកាត់ទុកគាត់ស្រួលហើយគាត់ស្អូវររឿងគាត់ប៉ុន្តែគឺថាបវៃរបាគឺអត់ព្រមញ៉ាំអីនឹងហ្មងចាចឹងឥឡូវនេះគឺពួកខ្ញុំជិះចាញ់ពីកូរ៉េហ្នឹងហើយបងប្អូនចាហើយមើលពីលើទៅគឺឃើញសត្វភ្នំតកកចាដសាតខែនេះគឺខែតិចចាហើយពេលទៅជិះទៅគឺថាឃើញតកកឡើងសោះស្គូចាគឺនៅលើកពូលភ្នំគេហ្នឹងចានិយាយទៅគឺថាមកពីខាង ក្តៅរួចហើយចូលមកខាងតិចគឺមានអារម្មណ៍ថាអូឆ្អឹងឆ្អែងមានអារម្មណ៍ដូចទៅតែសៃអីរួយមកបងប្អូនឲ្យខ្ញុំជើងចောင်းតែលមូលក្រពើឯជាចៃទៅឲ្យតែពេលខ្ញុំទៅខ្មែរទៅខែក្តៅជាទៅកន្លែងក្តៅរួចហើយត្រឡប់មកអាមរិកវិញនេះចំខែពេលខែតិចនឹងគឺថាខ្ញុំដឹងតែលមូលក្រពើមកត្រិតអីត្មមតបាត់មានអារម្មណ៍ថាតែសៃតែសងយើងរួយណាហើយពេលដែលត្រឡប់ទៅនឹងគឺចៃ ពីកូរ៉េទៅបងប្អូនចាក្អីខ្ញុំគឺនៅលើស្លាបយន្តហោះធំនឹងតាមដងនិយាយពីថាថ្លង់មែនតែនចាបើសិនជាយើងនៅក្នុងរឿងចង់ឬនៅក្នុងរឿងមុខបន្តិចកុំឲ្យនៅចំស្លាបហ្នឹងគឺអត់សូវថ្លង់ទៅហឹងហ្មងទេប៉ុន្តែបើនៅលើចំស្លាបបែបនេះគឺថាអូយឡើងហឹងតិចចាគ្រាន់តែចេះតែត្រមត្រមទៅហើយនិយាយទៅខ្ញុំបងប្អូនអើយចាមើលតាមម៉ោងពូថាហត់ខ្លាំងមែនតែនចាហើយពេលដែលពីកូរ៉េទៅដល់អាឡេនតាបងប្អូនចាគេឲ្យរួចឲ្យចាំជើង ហោះមួយទៀតចេញទៅហ្នឹងគឺថាអវៈទី3ហ្នឹងគឺជាវៈដែរគឺថាអាត្មាមួយម៉ោងចុងក្រោយគឺថាវេទនាខ្លាំងហ្មងគឺបានឲ្យតាជើងយន្តហោះចុះដដីឯងចាចောင်းឥឡូវហ្នឹងគឺតដាងរៀបចុះឲ្យបងប្អូនចាអញ្ចឹងឥឡូវពួកខ្ញុំបានមកដល់អាឡេនតាឯងចាអញ្ចឹងនៅសល់តាមួយជើងទៀតទេចាគឺពីអាឡេនតាទៅណតកន្លែងណាគឺពួកខ្ញុំដល់ផ្ទះហើយអញ្ចឹងពីម៉ោងទៀតចាគឺដល់ហើយហើយនិយាយទៅគឺថា ទៅខ្ញុំចេះចាំងអាននទីចុងក្រោយគឺមានអារម្មណ៍ជូរខ្លាំងមែនតែនហើយកូនកូនមើលសក់ក្បាលយីថាអូយចាខ្ញុំមកលឺក្រោយພາជីមកតឯងហើយអត់យកកូនមកបងប្អូនចាឡូវហ្នឹងគឺថាវាចាមិនដើរទេព្រោះថាប្រឹងមែនតែនចាត្រូវវាទៅរកគេមួយទៀតដើម្បីបន្តតណើមកតង់ទៀតគឺដល់ផ្ទះហើយចិត្តតលួងកូនថាជិតដល់កូនចាជីតាមមួយជើងទៀតទេគឺដល់ហើយចាចឹងឥឡូវគឺយន់ហោះចាញ់ពីលែនតាបងប្អូនចាចឹងធ្វើដំណើរជពោះទៅកันណត់កន្លែងណាហៅ ចាចឹងនៅស ਾਲ ពេលតាបន្តិចទៀតទេចាចឹងវីដេអូចាការវល់ត្រឡប់មកកាន់ប្រទេសអាមេរិករបស់នាងខ្ញុំចានៅក្នុងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេចាអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការចូលមើលទស្សនាជាមួយនាងខ្ញុំចាចឹង compleet ណាជួបនាងខ្ញុំនៅវីដេអូក្រោយៗទៀតចាសូមអរគុណសូមជម្រាបលា